creative video goes to not safe ទីមផុតយើងឈ្នះហើយឃ្លាំងអាបងណែនសើបងនៀកមាននេះតាណាបាត់ហើយតើខ្លែងឈ្នះបំបែកវាដាក់ធាត់មកខ្លះអីស្អីគេណាភីអេកអាយរ៉ុនកលំទៀតហើយអាកាត់យកជីងនៀកតែម្ដងហ៎ហ่าមិនទៅជីងមន់អញ្ចឹងមន់អ្នករាជចាចារីចាអីពីងពីងទៅកាប់មាននោះសិនឆាប់ឆាប់ឆាប់សាំងអានេះស្បែកជើងរបស់ឃ្លាំងហីយេស្បែកជើងហ្នឹងស្អីពីងពីងសិនហ្នឹងស្បែកជើងស្អីស្បែកជើងឃ្លាំងសម្រាប់ឡើងកម្មវិធីមេតកាឡាណាកប៊ីមេតកាឡាគេដើរលើព្រំក្រហមថ្ងៃមានស្អីដើរអេមីនេះមើលឃើញព្រំទេណនមីនេះដើរលើភ្នំភ្លើងអូយកិត្តិយសខ្លាំងណាស់ហងអូមានការដើរទៅជាលក្ខណៈ concept ទៅកាប់ diamond ទៀតត្រូវហីឃ្លាំងហើយដូចសាឃ្លាំងជួយចិត្ត diamond ហេរបស់គេហើយសរុបស្អីមកគឺអត់តប្លុកទៅទៅសុខតាសបបវិញពីងមកស្ទុយត្រីក្នុងឋាននរុអាស្ទុយដែរអូយឃ្លាំងងាយចុះនរុមួយអញដែរហ៎ best friend យើងមិត្តភក្តិគ្នាអញ្ចឹងងាយចុះនរុមួយគ្នាហើយងាយស្ទុយស្អីគេមកណាឃ្លាំងឃ្លាំងឃ្លាំងងាប់ចលឹកទី2ឯងមីខ្មុំនេះថ្លង់នឹងថ្លង់មើលកាត់ស្លង់ងាយចោលថ្លង់ណាស់ហើយឃ្លាំងអូអញតំកាត់ស្លាប់ខ្មុំនេះអញគិតថាថ្ងៃស្គូតាពាក់ជ្រូកថ្ងៃទៅហងឲ្យជ្រូកថ្ងៃចេះហោះអេធ្វើចឹងបានទៀតវើយយេ finally ជ្រូកមកចេះហោះហើយដឹកកតុំរុយហងកតុំរុយស្អីគេឡើងកតុំជ្រូកនេះមានកតុំជ្រូកទៀតតែមានអីហងសន់តាមីកោនេះធ្លាប់តែល្បីថាកោផ្សិតកំហំឥឡូវដាក់ឲ្យផ្ទះបាញ់វាឲ្យខ្លាចជាកូនផ្ទះបាញ់វិញវិស័កសំឈ្មោះមីងផ្ទះបាញ់ហៃហុយមីងផ្ទះបាញ់នេះផ្ទះបាញ់បនមានលេខមិនដោះផ្សិតប៉ុណ្ណាណីមកហ្នឹងមានផ្សិតយកវិញហ្នឹងអូយចុះនេះយកស្លាប់នេះរបៀបមកចេះឃ្លាំងមានវិធីហាយឃ្លាំងត្រូវការស៊ីដីអេមនេះស៊ីដីអេនដឺយកអូយមនេះធាត់ហីមានឃ្លាំងហ្នឹងអូយចង់ជិញរូបប្លុកអូយចង់ជិញអីសិនណាឃ្លាំងស៊ីធំទៅដើម្បីធ្វើការវាយនេះអញដឹងហើយតានេះវាធំថ្ងៃត្រូវធំណាស់មែនតែសំខាន់ថ្ងៃវាមែនរបៀបថាធំខ្ពស់ណាស់ថ្ងៃធំកប៉ែតនេះថ្ងៃគិតអីថ្ងៃកទឿនេះមានកទឿញ៉ាំបានណាអេមកក្របងាប់យកគឺជាវិធីសម្រាប់អ្នកបានលើបំផត់មែនទេហងគឺជាវិធីសម្រាប់កលោដែលលើបំផត់អឺយ៉ាងើបពីព្រឹកមកស្ទុយត្រីស្ទុយអីហ្នឹងនាងឥឡូវឧស្សាហ៍ម្លេះក្លែងចង់ស្ទុយបានត្រីដើម្បីយកទៅធ្វើជាយានជំនិះអូជីបានជីតហងហើយព្រោះត្រីជីមិនបានត្រីវាងាប់ធម្មតាត្រីសាល់ម៉នហ្នឹងក្លែងជីអីមើលអញ្ចឹងតេលេស្កូវិញមិនត្រីថ្ងៃវិលអញ្ចឹងក្លែងអញថាត្រីថ្ងៃនេះវាមានកម្រងចង់សម្រាប់ថ្ងៃចោលហងឲ្យថ្ងៃចុះនរុតែនរុអីត្រជាក់ម្លេះវាតាន់តាន់នៅរੂហងវានៅលើសមុទ្រឡាយនេះវាកំពុងតិចតិចចឹងឯងហេមនុស្សយកឡើងសាយយន់សួស្ដីមនេះវិញវាយថ្ងៃតាន់តាន់រੂអំដាយវិញស្អីមិនពេងហែមបាត់សិនមីកូនគ្មានឃ្លាំងនេះយកមីឃ្លាំងទៅដើររោម៉ែដោះសិនអ្នកគ្នាចុះទៅនៅរੂបណ្ដាយទៅជាប់ក្រែជាប់អីមកនេះមិនផ្ទុះងាប់ជាមួយគ្នាបណ្ដាយទៅអូចាំតាន់នៅរੂឯងមានណាគេទទួលចាំមីឃ្លាំងអត់វើយអូអូនឹងចាំមែនយកអូហៀងបាក់ចាំតិចឯងមីឃ្លាំងអោះសារល្បង security ក្រែរបស់មីឃ្លាំងនាំសាប៊ីយកមកតេះជាមួយវាតែម្ដងតែអញ្ចឹងអូ my god វើអ្នកគ្នាគឺជា security ពេលដែល creeper ឬក៏ខ្មោចចូលក្នុងផ្ទះរបស់យើងគឺក្រែរបស់យើងនឹង auto activate តែអានេះដូចវាអត់មានកងតាក់បិទអីមីឃ្លាំងហើយមីសាប៊ីនេះវាឡើងលេខដល់ហេះហងសូម្បីតែអញកឡាំងលេខដល់ដែរចុះហេហើយមីខ្មុំពីនេះរឹងខ្មឹងនេះអត់ពាក់គ្នាពាក់អីដល់ខែពាក់គ្នាមើលដាក់ផ្កាយថ្ងៃស៊ីមីមួយនេះទៀតមីមួយនេះមួយទៀតមើលវាថារឹងហេផ្ការើអាងហេផ្កាបញ្ជីកំណាតមែនណាចេះរត់ទៀតមានជើងនេះអញស្ទុយត្រីចឹងស្ទុយឲ្យបានត្រីហ្នឹងមើលវៃអេកាប៊ីស្ទុយដែរទៀតណាថ្ងៃស្ទុយត្រីអត់ដឹងស្ទុយត្រីប្រយ័ត្នស្ទុយយានជំនិះទៀតថ្ងៃជើងនឹងឃ្លាំងនឹងស្ទុយត្រីឡើយស្ទុយកាសឡើយស្ទុយអីទៀតហើយចាំទីឲ្យបានត្រីឡើយហោះបាត់អាស្ទុយត្រីបានភូមិហុយមីងៃស្ទុយត្រីថ្ងៃទៅស្ទុយអ្នកភូមិមកតើអីអើដាក់នុយរៀងធំហ្នឹងណាអេនុយធំបានភូមិមួយថ្ងៃដាក់នុយស្អីគេនុយមេតុងទីនមែនហងមនុស្សភាគច្រើនតែមានបញ្ហានៅពេលដែលដាំដាំឈើម្ដងៗទៅដាក់បនមានដើម្បីដាំឈើមួយនេះចាប់ធំតែនោះមិនមែនជាទំហំប៉ុណ្ណោះទេតែថ្ងៃណាក្រុមការងាររបស់យើងបានបង្កើតឧបករណ៍ថ្មីមួយដែលជាប្រភេទបនមានខ្នាតយកមានសមត្ថភាពក្នុងការដាក់បនមានទៅលើដាំឈើដែលដុះរួចដែលប្រសិទ្ធភាពនោះគឺអាចធ្វើការបង្កើតឲ្យដាំឈើមួយនោះដែលមានទំហំទូចល្មមឲ្យខ្លះជាដាំឈើយកមួយងាយស្រួលកាប់ងាយស្រួលប្រើប្រាស់និងមានសមត្ថភាពហើយងាយស្រួលចំណេញដាំឈើកាប់មួយជីវិតប្រើមិនអស់សូមអរគុណនិងសូមគោរពលាណែ